chấm riệp xua phong mai bong on khan chen video you hai tập đã rock man model thay hai non model nó đào trong bên đây tầm đòn ta quấn từ thời kia bị quấn mà lên ô sao mà đòn chẳng bong on chẳng mà lên em đã bị quấn chẳng ta định hát tràn chẳng anh đi quấn chẳng mà thọt được lại passion ô passion nhưng tiết hai chỉ bị bị khai tiết những lần bên nhắn thọt được khinh sạt bàn tay ply này được ở đào này được gì ăn sạc cái viên miền tập ply hay ply đó cro tôm đó này cho mời tôm nó ru chết mày đi đi là xa dương dương đại chi và thay đập bên trắng viên lơ lơ không dùng cắt cái dòng thẻ cắt cái bánh cái này đầu tiên rồi điện và đây dòng thẻ cắt á viên chui tục đáo đó nó này bà tiên nó tư ở không này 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 bài hóa bài bây giờ hiện thật đấy bây giờ cho bánh chứ làm lại được cho bánh to cái mà này à đây bác cháu mà đây là món ở chất con này khăn lúc lo ngọt khát có chất tập mơ hay dân mà mơ đám cổ rồi mình đám cổ rồi dưới nó cứ nơi tại đại vì đi ở thông mặt thông mặt đi sao nâng ngay hay nhưng nơi khăn đi được dân nam tình ảnh đềm sạc man lọ đưa nơi khăn ở sân tạch chắn đi khăn lúc đây thì mình đẹp sạch lia đây viện thông mặt đa chấn á mình là chất tập phòng này chấn vì lọ khăn đi vì ở sân lọ dân nam bàn tình ảnh thông thông ấy nàng ấy đi cá đi đo tiền đây nè là muốn cắt mà xa hay lên nơi tận đó để ăn miên đi hết viêm viêm to khi ở đó nè cho bị đo cọp này lên mình có thọ đục lên là nàng sần lại plong nó xa tại những thọ tới miền mình khơi cá khơi tắc hay khơi trời nè hàng cối nữa chả mơ đau mơ chẳng tư đi hạt ram đây mọi ọt sọc nhưng đau anh chết nóng dừng ọt họt thì giờ mẹ rộng họt đi đau liền đi anh đi cái sạch là ngày sạch còn ba là o lại ta nên đây chỉ là một đó nghĩa nguyên cái đập tay vì ọt rịch miệt vì còn tham vì ọt ngó với vì và sao ấy nè miệt lại cô sao mà nên mình nô dừng đam dù của xong đấy con đăng tha dần mấy tí lấy dần đa từ cào y bính từ bảy cho lại đây đi một tập ngày một năng lịch năng hi mà lại bị sợ nơi đi bị hô chẳng tới bia sợ và nhảy bị ọt miền đi nhưng tầm mau tầm ăn sụn ăn tầm ăn thôi ấy sao đi tia dương tầm thôi hai ngày một năng này miền ấy dương thôi cả lại coi lên những đấy hot hot có đấy sự nghiệp tích sần nè tao mới hổng thôi nha ai nhà lư mà cào ấy lại cái thứ sự nghiệp bỏ tăng nơi đây nhưng ai bỏ tăng lư năng tới hay mơ khơi tiếp trong đây á hay chơi đi mòm lòi khơi chẳng hay nè tại mòm khăng à nên nhưng ai thọt đục lên nơi nôm mà đi trong đây thời gian dừng ở toàn châu từ đó không dừng thọ bị kéo chạy điện đi bay Amazon chứ nên là kháng cáo nó bị chọn tật chẳng dừng thời đã thua spin thứ ấy từ này đi bay thọ mà chết vì miền vì miền đó đi miền đó luôn chẳng là vì bài mình sơ đi hè vì nó chỉ lo chẳng thì mình nhiều lúc quật ro lại thọ được đang ở dưới lá mình đi cả lá một này nhưng mà khơi đang on chẳng ai mau dương chồng đằng kia nắng có đi đài anh đi nhầm thọt nắng ở toàn thưa hao gì tại ở xa khói thưa hao vậy nhưng rõ từ bộ chẳng tới dương ai chồng đằng lên bọt tăng lên kia nhập lại bàn ngày hè là cho tôi về nhà thì anh đi nhầm mau nắng kia chiên kia còn mau kia thưa ở toàn hao ở chẳng nè dương ở bàn đau trong bao nhiêu khăn lúc vì nỉ vì cho anh tập dương
ហើយអាពេលភ្លៀងហ្នឹងយើងមិនទាន់បានកាយទាន់បានធ្វើអីរៀបចំស្អាតហើយយើងធ្វើតែជុំវិញផ្ទះបានហើយមកមានមើលអីទេយើងដើរជុំវិញហ្នឹងហើយយើងថតរូបហើយយើងធ្វើស្មៅឥឡូវដល់វគ្គហ្នឹងហើយមកដល់ប្លង់នេះក៏ស្អាតដែរនេះប្លង់នេះស្អាតជាងគេមានកន្លែងមួយទឹកលេងយើងអាចដាក់ស្អីអីអាចដុតភ្លើងដុតអីបាននេះនៅគ្រោះហ្នឹងណាឯខាងនោះព្រៃព្រៃដូចគ្នាគ្រាន់តែព្រៃខាងក្រោយហ្នឹងវារៀងក្រាស់ចឹងណាអ្នកឆោតថានេះនេះដើរត្រឡប់ទៅវិញហើយបានមកចុំហាត់ប្រានចាស់ចាស់គាត់ដើរលេងអញ្ចឹងគាត់ស្រស់ស្រាយណានិយាយថាមើលតាមមានតាមយើងក៏បេះទៅមិនអត់មាននិយាយថាត្រឡប់មកវិញទៅបានហាត់ប្រានដែរទៅមកចូលមើលបន្ទប់ទឹកនេះបន្ទប់ទឹកឲ្យយើងត្រៀមធ្វើហ្នឹងឥឡូវធ្វើបានហើយហើយបន្តែខ្ញុំទៅថតក៏មិនតាន់ហើយដែរយើងនៅតាឡើងប្រគុននៅកន្លែងកន្លែងលុកមុខនេះកន្លែងប្រគុនមានពីរប្រុសស្រីខុសផ្សេងគ្នាអញ្ចឹងកន្លែងមួយក៏ផ្សេងគ្នាដែរខាងប្រុសផ្សេងទៅខាងស្រីផ្សេងអញ្ចឹងសវត្ថភាពចឹងបងប្អូនប្រុសស្រីអីក្មេងចាស់អីអាចមកបោះតង់ងាយស្រួលមានការផាត់ភ័យអញ្ចឹងណានេះស្មៅយើងដាំសម្រាប់បោះតង់អង្គុយលេងក្រៅកន្ទេលលេងបានតែយើងអត់ចង់កាត់វាទេហើយនេះខ្ញុំថតមើលត្រុសត្រុសមើលពីទេសភាពថាយើងអាចចាប់អារម្មណ៍អត់បងប្អូនចាប់អារម្មណ៍ចូលចិត្តធម្មជាតិអីអញ្ចឹងអាចលេងបានណែនេះដល់វគ្គអ៊ំក៏ទៅស្ទូចត្រីខ្ញុំថាណាយត្រីហ្នឹងវាចាញ់បោកយើងវាព្រោះដោយសារយើងដាក់ចំណីវាទៅវាចេះតាមមកហើយហើយនេះដល់វគ្គមកធ្វើស្មៅម្ដងណាយបងប្អូនគឺថាតនេអត់សុខអីចឹងមកចឹងដើរលេចមិញហើយមកប្រៅមកអឺតនេទៀតយើងមកដកស្មៅដកអីចឹងណាអត់អីទេបងប្អូនដកស្មៅបានហ្វ្រីដកស្មៅនឹងអានេះមានណាប្រាប់កាត់នឹងតបងខ្ញុំកាត់ក្បិតគឺប្រហែលឥឡូវខ្ញុំយកអានោះកាត់ប្តីតំតែងមកស្រួលហ៎បើនិយាយតែគេមានបច្ចេកទេសចង់ដកស្មៅរៀនដកស្មៅអីនេះខ្ញុំមានបរិញ្ញាជួយបរិញ្ញាដកស្មៅធំទូចអីហ្នឹងអាចបរិញ្ញាបានអត់កាត់លុយទេហ្នឹងហើយនិយាយតែបរិញ្ញាថ្ងៃមកល្ងាចក្បានដែរឲ្យតែបងប្អូនសារចា៎និយាយលេងបងប្អូនអូថាស្មៅច្រើនពេកនិយាយទៅបរិញ្ញាទាំងអស់ណែនេះមកប្រហែលនេះក៏ទទួលដែរអេដកស្មៅក៏យើងអារម្មណ៍ស្រស់ស្រាយដែរខ្ញុំអង្គុយអញ្ចឹងហើយខ្ញុំកាត់អញ្ចឹងដកថ្ងៃបើល្ងាចអត់ហត់ទេណាព្រោះយើងមានអាកបិតហ្នឹងហើយយើងមានអីអង្គុយយើងអត់ធន់ទេយើងពាក់តាមុខពាក់អាដៃវិញមកថាខ្ញុំអត់បានពាក់អាដៃវិញនិយាយទៅខ្ជុំហ្មងអាឡូយើងចប់ហើយពូអីអ៊ំគាត់ស្ទូចបានទេនេះចាញ់បោកខាងនេះចាញ់បោកម៉ៃអូនពួកខ្ញុំដាក់តាចំណៃឲ្យវាឥឡូវវាទៅស៊ីសាច់មន់អេដាក់ចូលក្នុងបធនវាលោតចោះលោតឡើងវិញហ្នឹងព្រាសេតហើយហើយក៏អ៊ំគាត់សប្បាយចិត្តគាត់ដែរគាត់បានមួយហ្នឹងហើយដល់ពេលគាត់ទៅដាក់ទៀតគាត់គិតថាបានច្រើនតែក្រោយមកចាប់ហើយវាចាញ់បោកតែមួយហ្នឹងវាប្រាប់គ្នាវាដល់វាកូនកូនគេធន់គេដែរគេស្ជិលគេមករត់លេងកាសាមុនភ្លៀងពេកអត់បានរត់លេងឥឡូវក៏ហៅថាងមុនប្រឡែងត្រីមកអ៊ំគាត់ទៅផ្ទះវិញហើយគាត់បានតែមួយហ្នឹងហើយហៅកូនមកប្រឡែងត្រីចូលវិញនិយាយទៅស្ទូចហើយប្រឡែងស្ទះប្រឡែងអញ្ចឹងណាបងប្អូនអឺកុំយកគ្នាតាណាតានីអីឲ្យគេប្រឡែងធម្មតាវាមានណាវាលោតទៅអត់ឯហ្នឹងជះវាញោមហើយទៅដាក់បានឲ្យសងសើចស្លាប់ទឹកហ្នឹងអត់ឯហ្នឹងហ្នឹងហើយទៅសុខសប្បាយទាំងអស់គ្នាស្លាប់ទៅនិយាយទៅយើងខ្ញុំមានអារម្មណ៍ថាសោកស្ដាយដែរតែវាបានស៊ីស្ទូចហ្នឹងបានស៊ីនុយហ្នឹងនុយហ្នឹងសិតដាក់សាច់មន់បងប្អូនដាក់សាច់មន់ណាដាក់អូនវាស៊ីហើយតែផ្សេងផ្សេងវាអត់មកនេះខ្ញុំខំចាំណាតាប់ទៅដួលខ្លាំងណាភ្លៀងមកហូរគ្នាអត់អត់ទៅណារួចអីឥឡូវយើងចូលដល់វគ្គយើងទៅកាច់ពោតម្ដងហ្នឹងហើយគាត់យើងនៅនោះធន់ទៅយើងមកខាងទឹកអូនេះម្ដងនេះនេះយើងធ្វើផាសិនដែរនេះយើងអត់ដាក់ជីទេក៏ដល់វារិចមៀតរិចអីបើអីវាទេខ្ជិលនេះបានចេកដែរចេកទៅនឹងអញ្ចឹងឲ្យវាធំតាមធម្មជាតិអានេះខាងនេះផែអាចយកផលបានដែរខាងនេះក៏ច្រើនដែរ
ហើយម្ដងនេះក៏ស្មៅគូសំអាចយើងអាចដើរបានហ្នឹងហើយនេះយើងដើរឆ្លងទៅតាមទៅកាច់ពោតនៅខាងនេះពោតហ្នឹងចាស់ចាស់ហើយហើយសាមុនហ្នឹងវាខ្ចីល្មមមកយើងស្ងោទៅខ្ញុំខានមកមួយអាទិត្យទៅម្ដងមួយអាទិត្យចូលអាទិត្យទី3ហ្នឹងចាស់ចាស់ហើយងាប់បណ្ដោយពោតហ្នឹងវាយើងកាច់បានមើលបានពីរសាយដែរទៅវាងាប់នេះ3សាហើយទាំងសានេះហ្នឹងហើយហើយគាត់រមើលទៅវាចាស់ចាស់ហើយទៅវាទូចទូចដូចចុងដៃកូនបើហ្នឹងទូចទូចហ្មងចាំអីអត់សក់ចឹងមិនចាក់ហ្នឹងចឹងចាំចាប់ងាប់ហ្នឹងចឹងហ្នឹងនេះខ្ញុំសាក់កាច់មើលមើលហើយទូចខ្លីខ្លីក៏សบายកាច់កតណាទៅស្ដាយគាត់កាច់ទាំងអស់ហ្នឹងនេះខ្ញុំមិនតន់អស់ហ្នឹងខ្ញុំកាច់មកល្មមខ្ញុំខាចាស់ពេកហ្នឹងយកទៅមិនដឹងថាយកស្ងោឬក៏អាំងអីចឹងណាហើយដល់ពេលយើងចង់ដាំទៀតចឹងយើងຕົកទៅដាំនេះមែនណាຕົកខ្លះគាត់ຕົកដល់ទៀតមានផ្កាកតុយឆ្កែដឹងហើយយើងកាច់គាត់ថារួចរាល់ហើយបានហើយសាកមើលថាប្រហែលជាចាស់ហើយញ៉ាំអត់កាត់ទៅវិញតែយើងកាច់រួចរាល់ហើយយើងដើរត្រឡប់ទៅថតនៅចង្ការល្មៀតម្ដងល្មៀតយើងចិត្តបានផលដែរហើយវាល្មមវាមិនខ្ពស់ពេកទេហើយគាត់ចង់ទៅថតនោះនៅចង្ការល្មៀតហ្នឹងទីកន្លែងស្មៅនេះក៏ថតស្អាតដែរបងប្អូននេះយើងឃើញមេឃឃើញស្មៅហើយវាមេឃហ្នឹងដូចគៀកខ្លួនយើងហើយមកប្រឡោះនេះយើងធ្វើត្រេនជើងត្រេននេះឲ្យកាត់បានខ្លាំងកាត់បានទាំងអស់វាស្អាតណាស់តែយើងកាត់អត់ឈ្នះទេវាអាចអត់តន់ទេព្រោះភ្លៀងលៀងមួយថ្ងៃរាល់ថ្ងៃអញ្ចឹងថ្ងៃនេះដើរតាមនេះស្លាប់នេះកាត់ហើយគឺស្អាតអញ្ចឹងនេះមានចេកចេកវាធម្មជាតិដែរអញ្ចឹងបានផ្លែធំធំល្អតាថ្ងៃនេះមកដល់ល្មៀតយើងហើយឆុងនឹងអុយលេងបានបងប្អូនបោះតង់អីលេងបានលេងនៅខាងទឹកខាងនេះមានអូមានទឹកអញ្ចឹងណាអាចមួយលេងបានទឹកទឹកនេះវាហូរទៅតាមចលងភ្នំដែរដែលថាមានភ្លៀងខ្លាំងអីគំតលេងទឹកមកវាហូរមកអត់ណាទឹកនៅខាងនេះវាហូរនោះវាដឹងវាមានហូរសំឡុកអីព្រោះវាមិនចំមកទឹកខ្លាំងអីនេះគ្រាន់ថាទឹកអូទុយទុយដែរអត់ខ្ញុំថាខ្ញុំយ៉ាងចុះខ្ញុំណាថ្ងៃយើងចាប់ហើយយើងមកផ្ទះវិញហើយធៀមស្ទះធៀមអីប្រកាត់ភ្លើងហ្នឹងថ្ងៃដាក់អាំងកូននឹងឯងព្រោះថាខ្ជិលស្ងោតលន់អញ្ចឹងយើងអាំងសាកមើលខានអាំងយូរហើយអាំងមួយទឹកអំបិលថ្ងៃបងប្អូនណាធ្លាប់ចូលចិត្តធ្លាប់ញ៉ាំអត់ពោតអាំងទឹកអំបិលយើងគាត់អាំងនឹងសបកហើយគាត់បកចេញហើយគាត់ប្រឡាក់មួយទឹកអំបិលហ្នឹងយកអាំងទៀតទៅមានអីឆ្ងាញ់ដែរបងប្អូនយើងខានវាថាវាប្រែប្រែឡំឡំហើយបូតនឹងផ្អែមដល់ពេលអញ្ចឹងវាចាស់ចាស់មិនគេនៅផ្អែមវាខ្លីខ្លីអញ្ចឹងឯងអូនកូនបើអញ្ចឹងនឹងឯងអាំងវារៀងនេះដែរខ្លោចតិចតិចអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនទាំងអស់គ្នាដែលចូលចិត្តទស្សនាវីដេអូខ្ញុំអីហើយនិយាយខុសឆ្គងវីដេអូមិនសូវច្បាស់ល្អអីហ្នឹងកុំប្រកែកផ្កានឯងបងប្អូនអ្នកចការថតមិនសូវស្អាតទេព្រោះរវល់ខ្លះទៅធ្វើការងារអានេះទៅមើលលោកខែឯងនឹងស្អាតហ៎ហើយនឹងឯងទីធ្លាខ្ញុំទៅយកឡើងវាមានពលឺវាមានពលិបែបរ៉ូមែនទិកអញ្ចឹងណាបងប្អូនណាចឹងរ៉ូមែនទិកអីនេះមកលេងនេះបាននៅនេះតិចអីស្លាស់បាត់ភ្លៀងគឺតិចស្រួលចង់មកលេងតែហ្មងអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាជូនពរសំណាងល្អទាំងអស់គ្នាជម្រាបលាបាយបាយ